អូម៉ៃហត់អត់អូរត់តែអូនចាំម៉ូយូពេកដេកអានេះទៅណាអូនទៅក្រៅខេណាអូនហេទៅក្រៅខេគេក្នុងថ្ងៃហ្នឹងអូអូសុំទោសមែនអញធ្វើការហ្នឹងហ៎នេះមានណាដឹកខ្ញុំទៅបាត់បន្ទុំយកហ្មងមិនអញដួតដងធ្លាក់ឲ្យគេហ្មង15000អូហើយ17000បានទេអូនណាលើហ្គាសឡើងអូខ្ញុំឆ្លត់ជីគេតែ15000ឯងលើតើអត់បាត់ទៅទេខ្ញុំជីគេផ្សេងក៏បានដែរអត់អីអូនឡើងមកឡើងមកខ្ញុំទៅបាត់បន្ទុំទៅអីក្នុងថ្ងៃហ្នឹងអីទៅមានការខ្ញុំអូននិយាយចឹងណាឈ្មោះអីគេខ្ញុំឈ្មោះការអូអូយឈ្មោះនេះប្រពន្ធបងមុនម៉េចប្រពន្ធបងមុនឈ្មោះការដែរអូតើអូនឈ្មោះបាក់បងណាបងនេះរត់កង់3អត់លុយអស់អស់អានេះធ្វើបាក់បងរត់រឿងបងទៀតឥឡូវគ្នាទៅឥឡូវនឹងអត់តែមនុស្សណាឈ្មោះការការស្អប់បងនិយាយមែនអេហើយរឿងគ្រួសារបងឯងមកឯងស្អប់ប្រពន្ធបងឯងមកពាក់ព័ន្ធអីជាមួយអ្នកផ្សេងឈ្មោះការដែរអាកាហើយជប់សិនមកកូនកូនឯងទៅណាអីឈឺគេញ៉ាំទៅអីកូនកូនឯងគ្នាដែរកូនឯងប្រាប់ម៉ាក់មកម៉ាក់ធ្វើឲ្យកូនឯងញ៉ាំទាំងអស់ណាកូនណាញ៉ាំដាក់គ្នាហើយអស់ហើយបាយបាយកាមញ៉ាំធ្វើអីឥឡូវកូនឯងទៅណាកូនឯងប្រាប់ណាកូនឯងកុំទៅណាកូនណាកូនម៉ាក់ណាកូនអើយបាយថៃនេះថាទៅយកមកទៀតចឹងតែបាយតាមទៀតខ្ញុំឈប់មកទៀតបងខ្ញុំទៅបាត់មួយខែបងកូនកូនឯងកុំទៅណាកូនណាណាអាពូកង់បីនេះអាពូឯងឃើញម៉ាក់ឯងកូនគេមានបាយហាមិនកូនមិនព្រមឈប់ឥឡូវបងឈប់ហើយណាអូនអត់ទេពូចេញទៅបាយជិះទៅទៅលឿនកូនកូនឯងស្ដាប់ម៉ែណាកូនណាកូនឯងស្ដាប់ម៉ែណាកូនម៉ែស្រឡាញ់កូនឯងមានណាស្រឡាញ់ម៉ែដូចកូនណាម៉ែស្រឡាញ់កូនខ្លាំងណាកូនប្រាប់ថាខ្ញុំដាក់គ្នាហើយហើយហើយក៏ពូឯងក៏ហាងម៉ែខ្ញុំឲ្យឈប់ឲ្យពូឯងមិនក៏មិនព្រមឈប់អូខ្ញុំមិនហ៊ានឈប់ឲ្យខ្ញុំស៊ីលុយគេគេឲ្យឈប់ដែរនេះចាំពូឯងខ្លាំងម៉ែកកូនអាកាកូនអាកាឲ្យឈប់មកកូនកូនខ្ញុំមិនដឹងទៅភូមិចិត្តម៉ែនឹងស្រឡាញ់កូនមិនទេពីចាស់និយាយមិនខុសមែនគេថាម្ដាយស្រឡាញ់កូនប្រៀបដូចតែច ਵਾ បដិញឯកូនវិញហើយចរិតដូចព្រះបែរខ្នងអញអើយអញជីវិតមានកូនតែមួយចាស់ទៅតែមិនបឹងអីងាប់បានអាណាសែងបើកូនវាមិនស្ដាប់សំបីតែវាប៉ុណ្ណឹងម៉ែបបាក់ចិត្តទៅរឿងមកប៉ុណ្ណឹងអាស៊ីអត់ទីគ្នាមិនឲ្យកូនអត់ទេកូនមកវិញមកបងសំស្កែតិចអូបែអូនយ៉ា15000សងកូនស្កែនដែរអូនឯងស្កែនលុយឲ្យសោះហ្នឹងណាបែអូនណាស្រួលទៅផ្ទះវិញទៅអូនណាអនិតម៉ែអានឯងមិញក៏ជីកខំជីកកង់អង្គុយតាមអានឹងកង់3បងហើយខ្ញុំទៅផ្ទះវិញតើអាគាត់ណាស្រួលទៅវិញទៅមើលទៅគាត់ក៏ស្រឡាញ់អានឯងនេះស្រឡាញ់ខ្ញុំដឹងស្រឡាញ់ហ្នឹងបន្តែខ្ញុំប្រាប់គាត់ថាខ្ញុំមិនជួបពួកម៉ាក់ខ្ញុំជួបអីខ្ញុំនេះបនភឿនខ្ញុំហ្នឹងអីអានឯងនៅក្មេងស្ទៀវប្រពន្ធបពាក់នោះសុខក្រុមក្រុមនោះគ្រានអានឯងនោះសុខដកសារក្បត់ដកអីលេខកវីក្បត់ពេញនឹងប្រយ័ត្នអូនប្រយ័ត្នណាហ៎តែមិនដឹងខ្ញុំមានក្រុមដែរព្រោះឯងចង់បែកក្រុមឯងក្រុមស្អីគេនឹងក្មេងក្មេងស្ទៀវហ្នឹង BS ស្អីគេ BS ហ្នឹងបាំងស្កូលបាំងស្កូលឈ្មោះក្រុមឯងក៏អ플ាយណាអូនណាប្រយ័ត្នណាបលិះគេបកកាសហ្នឹងប្រយ័ត្នគេបួងទៅយ៉ាងទឹកភ្នែកជួបបាទឈ្មោះអូនអូយមិននិយាយច្រើនទេដល់អត់គេមានក្រុមដែរប្រយ័ត្នតែខ្លួនទៅបានហ្នឹងអូនឯងចង់និយាយធ្វើអីអូនឯងអត់ដឹងអីជុំកាសនោះអត់គ្នាអានឯងប្រព័ន្ធទៅវាយគ្នាបែអីគេលបួងទៅយ៉ាងទឹកភ្នែកជួបបាទឈ្មោះណាបើគេចាប់សង្សារអានឯងទៅអានឯងគ្រាន់យកបាយអីអនុស៊ីកើតតែបើថាគេបួងទៅទាំងអស់ទៅអាណាយកបាយអាណាស៊ីទេមានតែម៉ែឪនឹងហើយប្រយ័ត្នរឿងខ្ញុំឯងកុំចេះដឹងខ្លួនដកខ្លួនឲ្យទៅធ្វើឯងក្រុមធ្វើឯងស្ទៀវអីអូនអើយខ្លួនស្រីអាអូផាប់យ៉ាងចកអើអូកង់3ថ្មីទេងហ្មងម៉ៃគេហ្នឹងកង់3មកបាចាពូអើយស្រួលណាស់ស៊ីហ្គាសតិចអូកាក់ក្របហ្នឹងនេះពូចង់រត់កង់3ដែរឥឡូវហ្នឹងចង់តាឯថៃលួតដាច់មែនអើស្ងាត់ញៀវអាមែនតារត់ដូចខ្ញុំស្រួលដែរថ្ងៃៗសល់ដែរតាចង់បដូរទៅរត់ម្ដងមើលចង់រត់កង់3ដែរអានេះស្រួលយើងជិះគ្រួសារដុកពន្ធដុកកូនក៏បានហើយពូទិញជិះរត់ក៏បានស្រួលណាស់ពូនេះបាទហើយហាងគេអីនៅណាហាងគេមានអូទីតាំងគេច្រើនណាស់តាមខេត្តតាមអីទៀតហ្នឹងប៉ះខ្ញុំតិចហ្នឹងនៅម្ដុំសវណ្ណា
ស្គាល់ច្បាស់ហ៎ចិត្តសារសមណានេះចឹងបាទបើចង់បានដែរចង់បានតែមើលមួយមើលអានេះស្រួលណាចូលរួមមុនតែ 10% ទេពូតែ 10% 10% ពូបងគេទៅហើយយើងរត់ទៅរត់បានលុយបងធូនខ្ញុំស្រួលណាអេមកគេបើចូលសារមើលមើលបើចូលមើលតែថ្មីស្អាតតលីស្រួលនេះគេមានផ្លិតទឹកផ្លិតអីឥឡូវពូឯងចង់នេះឯងបើថានេះខ្ញុំនាំទៅទៅអើពូឯងនេះទៅឲ្យគេជួយមើលនេះទៅខ្ញុំនាំទៅគ្រប់ទៅអញ្ចឹងក៏បានដែរតាតាតាអូនអូនជួយមើលផងណាតែដល់ផ្លែតតាតាតាចង់បីបាចាស៊ីហ្គាសតិចបំផុតងាយស្រួលធ្វើដំណើរកំសាន្តជុំគ្រួសារចុងសប្តាហ៍ជាពិសេសអាចទទួលចំណូលបន្ថែមបានជាប្រចាំទៀតផងបង់មុនត្រឹមតែ99ដុល្លារតែប៉ុណ្ណោះអាចខ្លាចទៅជាម្ចាស់កង់បីយ៉ាងស្រស់ស្អាតភ្លាមភ្លាមរកការទិញកង់បីបាចាគ្រប់ប្រភេទលើនេះលោកអ្នកនឹងទទួលបានការផ្តល់ជូនយ៉ាងច្រើនសន្ធឹកសន្ធាប់ដូចជាប្រេងម៉ាស៊ីនចំនួន10ដបតម្រងប្រេងចំនួន2ចង្កៀងមុខ1គូធានាលើសេវាកម្មជួសជុលចំនួន2ឆ្នាំសេវាកម្មថែទាំ6ខែដែលឥតគិតថ្លៃរួមរាល់ឡើងចំនួនមានកំណត់មកមុនបានមុនបាចាកង់បីឈានមុខគេទូទាំងប្រទេសខាងសេវាកម្មជួសជុលនិងគ្រឿងបន្លាទំនាក់ទំនងផ្នែកលក់និងសេវាកម្មបំរុងសាខាព្រំពេញទីតាំងក្បែរសវណ្ណាផ្លូវ271ឬក៏លោកអ្នកអាចតតតាមលេខទូរស័ព្ទ0697777512និង0675555180ឬក៏លោកអ្នកអាចតតទៅកាន់ផេកផ្លូវការរបស់បាចាច Cambodia